គម្រោងសាំងសាំងផ្លូវជាតិដេច10បាត់ដំបងពោធិ៍សាត់និងកោះកុងសម្រាប់ការសាំងសាំងបាន 83.36% ហើយក៏រំលឹកផងដែរថានៅរដូវវស្សានេះផ្លូវជាតិលេខ10ប្រជាពលរដ្ឋអាចធ្វើដំណើរបានដោយរលូនតែត្រូវមានការប្រុងប្រយ័ត្នដោយសារកំណត់ផ្លូវខ្លះនៅជាគ្រោះក្រហមនិងកំណត់ផ្លូវខ្លះទៀតអាចរអិលដោយអន្លើពេលមានភ្លៀងធ្លាក់ខ្លាំងគម្រោងស្ថាបនាផ្លូវជាតិលេខ10តភ្ជាប់ពីខេត្តចំនួន3រួមមានខេត្តបាត់ដំបងពោធិ៍សាត់និងខេត្តកោះកុងសំឡូតវិវែងកោះកុងមានប្រវែងសរុប 198.518 គីឡូម៉ែត្រសម្រាប់ការសាងសង់បាន 83.36% នៃគម្រោងទាំងមូលគិតត្រឹមដំណាច់ខែឧសភាឆ្នាំ2024ការងារសម្រាប់បានរួមមានការងារផ្លូវថ្នល់សម្រាប់បាន 87.31% ការងារស្ពានសម្រាប់បាន 91.18% ការងារស្ពានខ្ពស់ជាងគេប្រវែង530ម៉ែត្រសម្រាប់បាន 41.50% គ្រោងដាក់ឲ្យប្រើប្រាស់សាឡបងនៅចុងខែមីនាឆ្នាំ2025ខាងមុខការងារលូកាត់តឹងថ្នល់សម្រាប់បាន 99.82% និងការងារលូបណ្ដោយថ្នល់និងជញ្ជាំងការពារជើងទេអនុវត្តបាន 89.84% ក៏រំលឹកផងដែរថានៅរដូវវស្សានេះផ្លូវជាតិលេខ10ប្រជាពលរដ្ឋអាចធ្វើដំណើរបានដោយរលូនតែត្រូវមានការប្រុងប្រយ័ត្នដោយសារតែកំណត់ផ្លូវខ្លះនៅជាគ្រោះក្រហមនិងកំណត់ផ្លូវខ្លះទៀតអាចរអិលដោយអន្លើនៅពេលដែលមានភ្លៀងធ្លាក់ខ្លាំងក៏បញ្ជាក់ផងដែរថាផ្លូវជាតិលេខ10នេះគឺជាប្រភេទផ្លូវក្រឹតស្រីក្រៅកស៊ូពីស្រទាប់ DBST ដែលមានប្រវែងសរុប 198.513 គីឡូម៉ែត្រនិងទទឹង9ម៉ែត្រគម្រោងសាងសង់ផ្លូវនេះគឺមានរយៈពេល66ខែនិងបានចាប់ផ្ដើមសាងសង់កាលពីថ្ងៃទី18ខែធ្នូឆ្នាំ2019មកហើយគ្រោងនឹងបញ្ចប់នៅខែមិថុនាឆ្នាំ2025ខាងមុខនេះកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា